សម្រាប់អង្គការនយោបាយការគ្មានព្រំដែនបារាំង RSF បណ្ដាញព័ត៌មានផ្កាយរណបស្វោបោដាដែលមានន័យថាសេរីភាពជិះភាសារុស្ស៊ីគឺជាភ័ស្តុតាងបញ្ជាក់ថាប្រជាធិបតេយ្យអាចនន់ចេញដោយឯករាជ្យនិងអាចបတ်បោដនានាការខុសស្នាពុំពួកព័ត៌មានរបស់បណ្ដាញសារព័ត៌មានរុស្ស៊ីដែលត្រួតត្រាដោយអាញាធិបមានន័យថាចាប់ពីពេលនេះតទៅ ពរដ្ឋរុស្ស៊ីអាចស្ដាប់នឹងតាមដានព័ត៌មាននយោបាយអំពីសង្គ្រាមអំពីអ៊ុក្រេនកម្មសង្គ្រាមនៅអ៊ុក្រែនមិនមែនលឺត្រឹមពីអ្នកថាប្រតិបត្តិការយោធាពិសេសដោយអ្វីដែលប្រធានាធិបតីរុស្ស៊ីពូទីនប្រកាសនោះទេនេះបតាមការគូបញ្ជារបស់ RSF ដែលជាមជ្ឈមុំរងគម្រងផ្កាយរណបបានចាប់ដំណើរការជាផ្លូវការដោយមានការគ្រប់គ្រងពីសំណាក់អនុប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Vera Zhurova ដែលຈັດតពស្វបបូដាជាឧបករណ៍សម្រាប់ប្រយុទ្ធប្រឆាំង នឹងការផ្សព្វផ្សាយព័រមីនមិនពិតអឺរ៉ុបបានត្រៀមលក្ខណៈប្រជុំនឹងការផ្សព្វផ្សាយព័រមីនបែបវាយលុកយ៉ាងសាហាវនឹងមានអ្នកស្ម័នថារុស្ស៊ីមានសមត្ថភាពឃោសនាបំផ្លើសព័រមីនស្របតាមស្ថានភាពប្រទេសនីមួយៗជាសមាជិកសហភាពអឺរ៉ុបដូចនេះសោះនេះគឺជាប្រសាសន៍របស់លោកស្រីអនុប្រធានគណៈកម្មការអឺរ៉ុបដូដែល បណ្ដាញផ្កាយរណបថ្មីនេះមានផ្សាយវិសុខនឹងទូរទស្សន៍9ប៉ុសម្រាប់ពេលចាប់បានដំបងហើយអាចនឹងឡើងដល់25ប៉ុនៅថ្ងៃក្រោយហើយនីយាយជាភាសារុស្សីសម្រាប់ទូរទស្សន៍អ្នកសេនីតិជនរុស្សីនិងទូរទស្សន៍អ្នកសេនីតិជននីយាយភាសារុស្សីនោះនៅជាប់ប្រទេសរុស្សីដូចយ៉ាង Belarus ឬក៏ដេចអ៊ុយក្រែនក្រោមការកាន់កាប់របស់យោធារុស្សី អង្គការក្រៅរដ្ឋាភិបាលបារាំងជាអ្នកគុតផ្គង់ធវិការលើគម្រោងផ្សព្វផ្សាយតាមផ្កាយរណបនេះដោយប្រើប្រព័ន្ធផ្សព្វផ្សាយតាមផ្កាយរណបជាមួយនឹងក្រុមហ៊ុនអឺតែលសាត់ ដូចនេះបើតាមការពន្យល់លំអិតរបស់លោកคริស្តอฟដូឡัวខ a quelque en cas អ្នកយុការគ្មានព្រំដែនពលរដ្ឋរុស្ស៊ីប្រមាណ4លានអ្នកកលាស់ដែលមានបំពែកប្រព័ន្ធប៉ារាបូលនៅតាមផ្ទះស្រាច់ទៅហើយនោះនឹងអាចមើលទូរទស្សន៍តាមតាមព័ត៌មានបច្ចុប្បន្នភាពនិងកម្មវិធីផ្សេងផ្សេងទៀតតាមបណ្ដាញស្វោបូដាបន្ថែមពីលឺបណ្ដាញដែលមានស្រាប់ដោយសវត្ថិភាពនិងជាទីទុកចិត្ត